ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានឋានៈមកសត្វបុរាណមួយប្រភេទទៀតហើយដែលអាចយកមកព្យាបាលនិងជំងឺស្ទះសរសៃឈាមបាទមានន័យថាបងប្អូនដែលមានបញ្ហាស្ពឹកដៃស្ពឹកជើងចុករយបាទឬមួយក៏ធ្ងន់បាទដៃបាទជើងបាទប្រៀបបានដូចគេចងដុំថ្មដាក់ជាប់នឹងខ្លួនអញ្ចឹងណាបាទ បាទអាការៈទាំងអស់នេះហើយគឺបណ្ដាលមកពីសរសៃឈាមរបស់យើងកកស្ទះបាទខ្លាញ់បាទមានន័យថាកំណកខ្លាញ់ដែលនៅក្នុងរន្ធសរសៃឈាមរបស់យើងហ្នឹងគឺវាចាប់ផ្ដើមក្រាមវាចាប់ផ្ដើមកកទៅធ្វើឲ្យឈាមរបស់យើងដែលបាញ់រុញច្រានចេញពីបេះដូងមកចិញ្ចឹមកោសិកាសរីរាង្គកាយដូចជាដៃដូចជាជើងរបស់យើងមិនគ្រប់គ្រាន់ធ្វើឲ្យដៃជើងរបស់យើងហ្នឹងឧស្សាហ៍ស្ពឹកស្រពន់ក្តៅបាទ ឬមួយក៏ធ្ងន់បាទអ្នកខ្លះដល់ថ្នាក់ត្រជាក់ចុងដៃចុងជើងក៏មានអ្នកខ្លះដល់ថ្នាក់ក្តៅចុងដៃចុងជើងក៏មានដែរ អញ្ចឹង ថ្ងៃនេះ ខ្ញុំ សូម លើក យក ថ្នាំ ឱសថ បុរាណ ប្រហែល ជា 3-4 មុខ តែ ប៉ុណ្ណោះ ដើម្បី លាង សម្អាត ខ្លាញ់ ដែល នៅ ក្នុង សរសៃ ឈាម របស់ យើង បាទ ធ្វើ ឲ្យ បេះដូង យើង នឹង រង ទុក្ខ វេទនា បាទ មាន ន័យ ថា ធ្វើ ការ ធ្ងន់ ជា ដំណំ ធ្វើ ឲ្យ យើង ឆាប់ ហត់ បាទ ឆាប់ ភ័យ ឆាប់ រន្ធត់ ជា ដើម ហើយជាពិសេសហ្នឹងតកតងដល់សរសៃឈាមពោះក្បាលទៅទៀតបាទធ្វើឲ្យយើងគេងមិនសូវលក់បាទគិតច្រើនមានន័យថាស្ត្រេសណាបាទបាទអញ្ចឹងសូមកុំឲ្យខាតពេលវេលាយូរសូមបងប្អូនជើញទៅទស្សនាពីវិធីធ្វើហើយនៅវិធីប្រើជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកថ្នាំលាងខ្លាញ់ដែលនៅក្នុងសរសៃឈាមរបស់យើង ទីមួយខ្ញុំសូមលើកយកខ្ញីបាទខ្ញីគឺយកខ្ញីចាស់ចាស់បន្តិចមកដើម្បីយកមកធ្វើជាថ្នាំឲ្យមានប្រសិទ្ធភាពកាន់តែខ្លាំងបាទទីមួយខ្ញីបាទអញ្ចឹងយើងយកខ្ញីហ្នឹងមកបុកបាទបុកឲ្យម៉ត់ទៅយកបរិមាណប្រហែលក៏បានដែរបាទសំខាន់គឺយើងយកមកបុកឲ្យម៉ត់ជាមុនសិនបើសិនជាបងប្អូនមានម៉ាស៊ីនក្រឡុកហ្នឹងយើងប្រើម៉ាស៊ីនក្រឡុកក៏បានដែរ បាទបន្ទាប់ពីបុកហើយបងប្អូនយកស្លាបព្រាមួយមកបាទយើងដួសដាក់ទៅចូលទៅក្នុងកែវមួយស្លាបព្រាបាយបាទចំនួនមួយស្លាបព្រាបាយបន្ទាប់មកបងប្អូនចាក់ទឹកខ្មុំមួយស្លាបព្រាបាយដូចគ្នាឬក៏ពីរស្លាបព្រាបាយតាមដែលបងប្អូនចូលចិត្តផ្អែមតិចឬក៏ផ្អែមច្រើនបាទបន្ទាប់មកយើងយកក្រូចឆ្មារចំនួនមួយផ្លែបាទច្របាច់ចូលទៅក្នុងកែវហ្នឹងបាទ ចំនួនមួយផ្លែក៏បានមួយផ្លែកន្លះក៏បានដែរបាទបន្ទាប់មកយើងប្រើទឹកសូដាចាក់លាយជាមួយណាបាទសូមបញ្ជាក់ត្រូវតែប្រើទឹកសូដាអត់ប្រើទឹកក្តៅឬក៏ទឹកត្រជាក់ធម្មតាទេបាទយើងប្រើទឹកសូដាអញ្ចឹងទឹកសូដានេះយើងចាក់ឲ្យពេញមួយកែវហ្នឹងមកបាទហើយយើងកូរឲ្យសព្វទុករយៈពេល 5 នាទីទៅ 10 បាទខ្ញីបាទខ្ញីដែលយើងបានបុកហ្នឹងឬក៏កិនហ្នឹងបាទបន្ទាប់មកបងប្អូនអាចយកស្បៃឬក៏ក្រណាត់ឬមួយក៏តម្រងហើយត្រងច្រោះយកកាកចេញទៅហើយចាំបងប្អូនទទួលទានអញ្ចឹងក្នុងមួយថ្ងៃយើងទទួលទានពីរដងបាទព្រឹកម្ដងល្ងាចម្ដងហើយມັນកំណត់ថាមុនបាយឬក៏ក្រោយបាយទេបាទញ៉ាំពេលណាក៏បានដែរណាឲ្យបានមួយថ្ងៃពីរដងបាទអញ្ចឹង បាទអញ្ចឹងបន្ទាប់ពីបងប្អូនបានញ៉ាំរយៈពេល3ថ្ងៃទៅ5ថ្ងៃមកអាការៈដែលធ្លាប់តែតឹងដៃតឹងជើងធ្ងន់បាទដៃក្តៅបាទដៃបាទជើងស្ពឹកផ្សាក្រហាយឬមួយក៏បេះដូងរបស់យើងនឹងធ្វើចលនាញាប់ខ្លាំងពេកយឺតខ្លាំងពេកបាទហើយខួរក្បាលរបស់យើងដែលធ្លាប់តែស្ពឹកស្រពន់ឈឺបាទគិតច្រើនដូចមិនសូវលក់ហ្នឹងគឺបានធូរថយតែម្ដងហើយជាពិសេសក្នុង ប្រព័ន្ធឈាមរបស់យើងដែលធ្លាប់តែកកស្ទះធ្វើឲ្យឈាមយើងនឹងខាត់បាទធ្វើឲ្យស្ទះហ្នឹងក៏បានរាវមកវិញបាទធ្វើឲ្យចលនាឈាមនឹងរត់បានលឿនជាទីបំផុតបាទអញ្ចឹងឃើញថាខ្ញីបាទត្រាំជាមួយនឹងទឹកសូដាដាក់ក្រូចឆ្មារហើយនឹងទឹកខ្មុំនេះមានប្រសិទ្ធភាពខ្លាំងណាស់សម្រាប់ការលាង ខ្លាញ់ចេញពីក្នុងសរសៃឈាមបាទអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេដើម្បីយកមកចែកជូនពុកម៉ែបងប្អូនទស្សនាហើយសង្ឃឹមថាពុកម៉ែបងប្អូនប្រកាសជាមិនកំណាញ់ទេបាទរឿងយកទៅចែករំលែកបាទគិតថាវីដេអូមួយនេះបាទមានប្រយោជន៍នៅក្នុងសង្គមបាទកុំភ្លេចយកអឺ
từ xe và mẹ mùi tới đồng bày ở bọn ôn được tay tiết của bạn khơi bạn thơ và chẳng có xông ở côn hay xông chung bộ của mày bọn ôn ngọt nế ở miền sắc hiệp lõ của mọi miền chung người ở vầy vầy mà biệt biển này sợ và hay xông ở côn xông chung được liền bạn bọn ôn ngọt nế thằng ngày nít nhau miền thân nằm một sắp bổ rán đại ai dọc một chiếc ba chung ngữ tu tử bà mình tha bom ôn miền chừng người gặp bè phụ viên rư cò có bà chừng người thơm bà đôi chia vào phép A B C nắng chia đám bà hay bom ôn đại miền bánh ha rồi liệt tầm rong nôm bị bà bọt chương tôi bà bọt bọt nhực nhua rư cò bọt mình tinh mà đong tinh mà đong nắng cứ ai chơi phía bà bán hay bom ôn đại ca chừng người rư đông bát bà hay rư đông chồng mô bà ả lẹ xì đồng kì khăn ông đầy xe bôn bà thị lẹ xo so chì đám bà sắp xong tại ai chìa ba bàn thạc ọc bà miên chìa tràn mục tiết đại khi mình ai chìa riêng rộp ọc bán bà chẳng bà xin chìa bọc ôn miên chồng ngọt để mình lư chú mô chồng ngư rồi bọc bọc ôn được khăn ông chọc thân nằm rồi bọc nhầm nít có ai khôl màu xạ xua khăn ông bán bà tạm rồi dạ lấy tù sắp xôn cao bà mối ha bà mối ha cốt bì học buồn mùi xài tiết xôn chất sập muối xa muối cao muối bay chất buồn bà chẳng bật xanh chế bóng ôn chập ở rộng trong bàn thân năm ở sốt bò rán khám ai vô từ bị xá bà xong mình chơi tùm nẹ tùm nôm mọc nhóm bát đòi cái đấy xong nó rỉ rỉ bà nà phê nít nhóm xông ọc côn xông chùm rượp liền.